ប៉ុន្តែអាចកងគាត់មានស្រាលមានធន់ណាមិនជកងអានេះណាមិនជកងអែអែណាគាត់មានហើយចំណែកសុធីគាត់ក្បាច់គាត់ក្បាច់ទេធន់ខ្ញុំជឿតាពីនឹងដល់ប៉ះគ្នាល្អមកមកមានសួរលោកគ្រូបាទមានសួរបាទលោកគ្រូចឹងលោកគ្រូមិនវិភាគថាសុខធីនឹងធនវណ្ណាធនវណ្ណាចឹងលោកគ្រូខ្ញុំចង់និយាយធនវណ្ណាតិចមានបងប្អូនយើងមួយចំនួនដូចរៀងមើលស្រាសមត្ថភាពគាត់ថាអីជកងម៉ាសាណាហើយក៏មានអ្នកគូកងថាបបាសសុខធី5ទឹកនឹងមិនដួលមិនដឹងថាដួលប្រហែលដងឯងហើយបបាសឡុងចិនហ្នឹងជកងគាត់ធ្ងន់ជាងចឹងលោកគ្រូជួយនិយាយរឿងធនវណ្ណានេះព្រោះឯងមើលទៅដូចបងប្អូនយើងគាត់ណាបាទជកងគាត់មានស្រាលមានធនណាមិនជកងអានេះណាមិនជកងអែអែណាគាត់មានស្រាមានធ្ងន់ទីសំខាន់គាត់សុះល្អមកបើមិនក៏មិនទៅដែរបាទឲ្យប្រកាន់ទៅវៃកាន់ទៅចូលនេះចំណុចល្អរបស់គាត់ដែរបាទហើយចំណែកសុខធីគាត់ក្បាច់គាត់ក្បាច់ទេធ្ងន់ខ្ញុំជឿតាពីនឹងទៅប៉ះគ្នាល្អមកមកបាទអញ្ចឹងក៏គូដែលលោកគ្រូចង់ឲ្យជួបគ្នានៅវគ្គបាយគាត់គឺសុខធីជាមួយធនវណ្ណាចុះលោកគ្រូបើពីរនាក់ហ្នឹងប៉ះគ្នាឥឡូវមិញឲ្យរើសពីរនាក់ឥឡូវបើម្នាក់ចុងក្រោយលោកគ្រូបើពីរនាក់ហ្នឹងជួបគ្នាលោកគ្រូគាត់ថាអានណាឈ្នះ5ទឹកគូនេះ5ទឹកលោកគ្រូឲ្យ50 50ទេ50 50มันកាត់ថ្លៃអត់បានมันខ្លឹងខ្លែងបានទេព្រោះថាវាកីឡាវាល្អទាំងពីរមួយអាកីឡាកកំពុងតឡាងធនវណ្ណាដល់តកែកំពុងឡាងមកទីទៀតកីឡាកសុខធីក៏ល្អយូរហើយបាទកម្លាំងកាយក៏ឌីងស្ទើក៏ចាំវាយតែក្បាច់ទេអញ្ចឹងមិនថាយើងមិនអាចសន្និដ្ឋានបានទេតែដាចូលវាយក្បាច់អាចឈ្នះណាតែក្បាច់អស់កម្លាំងកីឡាទុនមិនណាទៅចាប់វាយយកមកចឹងវាពិបាកពភៈចឹងថាខ្ញុំឲ្យស្មើគ្នាគូហ្នឹងបាទចឹងឧទាហរណ៍ឲ្យប៉ះគ្នាចំតែគាត់ទេជុំព្រះដៅព្រាត់ហ្នឹងខ្ញុំឲ្យស្មើគ្នាហ្មង50 50